គំនិតចង់ធ្វើបាបយើងមែនវានឹងចាំមើលកាលបើយើងមិននៅផ្ទះវានឹងកង់មកលិតកម្មចណ្ដើផ្ទះរបស់យើងឬសម្រក់ទឹកមាត់ចូលទៅក្នុងពាងដែលយើងហូបប្រចាំថ្ងៃនោះហេតុនេះហើយនឹងអាចធ្វើឲ្យមនុស្សឈឺឬស្លាប់ដោយពុំដឹងមូលហេតុច្បាស់លាស់បានឡើយមួយវិញទៀតរឿងរ៉ាវខ្មោចអាបនេះវាពិតជាមានពិតមែននៅលើផែនដីមួយនេះដែលយើងមិនអាចប្រកែកបានថាវាមិនមាននោះឡើយព្រោះមានមនុស្សជាច្រើនធ្លាប់បានឃើញនិងជួបប្រទះអាបហោះចេញដើរនៅពេលយប់ដើម្បីរកចំណីអាហារតាមតម្រានៃពពួកអាបទាំងនេះជាក់ស្ដែងមានរឿងរ៉ាវដ៏គួរឲ្យរន្ធត់មួយបានកើតឡើងកាលពីប៉ុន្មានឆ្នាំមុនស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងឆ្នាំ2018រឿងនេះបានកើតឡើងលើបងស្រីម្នាក់ដែលបានជួបប្រទះនៅហេតុការណ៍ដ៏គួរឲ្យព្រឺព្រួចនិងបង្កើតជាការចងចាំដល់គាត់រហូតមកដល់សព្វថ្ងៃគ្រួសារគាត់គឺជាអ្នកស្រុកថ្លាបរវត្តដែលជាអ្នកចិញ្ចឹមសត្វគោក្របីជាច្រើនក្បាលទុកសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារទៅតាមទម្លាប់រស់នៅបែបជនបទស្រុកស្រែចម្ការជារៀងរាល់ថ្ងៃគាត់តែងតែលែងគោក្របីរបស់គាត់ឲ្យស៊ីស្មៅនៅតាមមាត់ព្រែកដោយសពមួយដងតាមទម្លាប់ដែលគាត់ធ្លាប់ធ្វើពីមុនមកព្រោះថានៅជួរមាត់ព្រែកវាសម្បូរស្មៅខ្ចីដុះដែលគោវាចូលចិត្តស៊ីណាមួយបើយើងទិញស្មៅឲ្យគោស៊ីវាត្រូវចំណាយច្រើនគាត់តែងតែលែងគោក្របីរបស់គាត់បែបនេះជារៀងរាល់ថ្ងៃដោយមិនមានរឿងហេតុភេទអ្វីចម្លែកកើតឡើងឡើយប៉ុន្តែរហូតដល់ថ្ងៃមួយគោរបស់គាត់បានបាត់មិនត្រឡប់មកផ្ទះវិញឡើយបងស្រីនិងបងប្រុសរបស់គាត់បាននាំគ្នាដើររកសត្វគោក្របីរបស់គាត់នៅតាមជួរមាត់ព្រែករហូតដល់ពាក់កណ្ដាលយប់ស្ងាត់ជ្រងំពេលយប់ក៏វាជ្រៅណាស់ដែរប៉ុន្តែគាត់ត្រូវទៅតាមរកហ្វូងសត្វគោក្របីរបស់គាត់ខ្លាចមាននរណាម្នាក់លួចចាប់យកទៅលក់បាត់បើទោះបីជាខ្លាចក៏ត្រូវធ្វើចិត្តឲ្យក្លាហានដែរវេលាម៉ោង12កណ្ដាលអាធ្រាត្រខណៈដែលគាត់កំពុងតាមរកសត្វគោរបស់គាត់គាត់ស្រាប់តែបានប្រទះឃើញភ្លើងអ្វីម្យ៉ាងហោះភ្លឹបផ្លែតភ្លឹបផ្លែតនៅឯមាត់ព្រែកត្រើយម្ខាងគាត់កើតចិត្តឆ្ងល់ក្នុងចិត្តថាតើនោះគឺជាភ្លើងអ្វី